ជំរាបសួរពុកម៉ែបងប្អូនមកជួបជាមួយនឹងខ្ញុំទៀតហើយថ្ងៃនេះគឺថ្ងៃអាទិត្យថ្ងៃពុសុងអធិការទេពុសុងនំចែទៅផ្សារដូចរាល់ដងអញ្ចឹងណាមានបានយកត ලු នៅណាទេគឺត ලු នៅផ្សារដែលថាថ្ងៃសៅរ៍គាត់ធ្វើការអញ្ចឹងទៅយើងបានទៅសាធ្វើតាំងថ្ងៃឥឡូវមកមើលទាំងអស់គ្នាថាតើនៅផ្សារថ្ងៃអាទិត្យគាត់មានលក់របស់អីថាធូរថ្លៃខ្លាំងអញ្ចឹងណាហើយរបស់សិតតាឆ្ងាញ់ឆ្ងាញ់ប្លែកឈឺក៏ធូរ lai អឺណាស់ដែរមិនថាភាសាអាមេរិកាំងឬមួយក៏ភាសានៅ스윙เวลយើងទេគឺរបស់គាត់គឺនិយាយទៅថ្ងៃហ្នឹងឃើញរបស់ផ្លៃផ្លៃហើយទូថ្លៃអញ្ចឹងណាក៏ថោបរិຫານជូនពុកម៉ែបងប្អូនយើងមើឥឡូវជាតំបងគឺសាច់ក្រពើចាប់ដើមមកមុនគេគឺសាច់ក្រពើប្រហែលជាមានយូរហើយតែស្អាខ្ញុំអត់ដែរ ក្លប់ឃើញដែរតែតែឃើញអញ្ចឹងក៏ធបបាហាញជូនទៅហើយក៏មិនថ្លៃទេ1គីឡូត8-10ដុល្លារអញ្ចឹងណាហើយនិយាយទៅអរហ៊ានញ៉ាំឯងគ្រាន់តែធបបាហាញជូនពុកម៉ែបងប្អូនយើងមើលអញ្ចឹងណាហើយបន្ទាប់មកទៀតគឺរដូវកាឆេរីតែទៅក្បាលដំបូងហ្នឹងប៉ុន្តែធូរថ្លៃមែនទេ1គីឡូត5-10ដុល្លារទេហើយគាត់កំពុងត সেল នៅពេលដែលយើងទិញគឺគាត់លក់ឲ្យយើងត10ដុល្លារទេក៏ហើយយើងទិញអញ្ចឹងណាហើយអានេះនៅ Springwell Shopping Center អាខាងនោះហបពុកម៉ែបងប្អូនខាងប្លាយឈើលូឡាហ្នឹងហើយសាច់ក្តាមនេះឬគេថាឆ្ងាញ់ខ្ញុំទិញមកមួយសាកដែរអានេះនៅតាមអាមេរិកកាំងនៅតាមអាមេរិកកាំងហើយមែនសាច់ក្តាមនៅក្នុងទូកកឯណាគឺទូធម្មតាពុកម៉ែបងប្អូនឬអ្នកធ្វើការជាមួយហ្នឹងគាត់ថាឆ្ងាញ់អញ្ចឹងអាវៀតណាមវៀតណាមគាត់ធ្វើការជាមួយគាត់ថាឆ្ងាញ់យើងក៏ទៅរੋទិញសាកទៅរੋឃើញមែនប៉ុន្តែអត់តលញ៉ាំទេចាំញ៉ាំហើយមានរួចជាតិយ៉ាងម៉េចជម្រាបជូនពុកម៉ែបងប្អូនយើងឲ្យដឹងទៀតអញ្ច ពួកឲ្យគេថាឆ្ងាញ់យើងទៅទិញសិនអកុំឲ្យខានចឹងណាហើយលືគេថាឆ្ងាញ់កុំឲ្យខានហើយនេះថ្ៃបារមណ្ឌីក៏ទូថ្លៃហើយអានេះអអ៊ូស្ទើនេះក៏គាត់មានលក់និយាយទៅល្អល្អលាយក្តាមមកផបនៅក្នុងនឹងដែរសារអ្នកហឹសក្តាមចិត្តអ៊ូស្ទើនឹងវាខ្វាយគ្នាគេរើសមកគេយកមកដាក់នៅនឹងបដោយទៅបន្ទាប់មកទៀតគឺយើងមកមឺន blueberry អឺគឺថាផ្អែមឆ្ងាញ់តែម្ដងកាប់ពិតខ្ញុំអត់ចង់ទិញទេប៉ុន្តែដល់ពេលខ្ញុំភ្លក់ទៅផ្អែមឆ្ងាញ់ប្រអប់ណាក៏ផ្អែមឆ្ងាញ់ខ្ញុំក៏ទិញទៅហើយ1គីឡូតា20ដុល្លារណាពុកម៉ែបងប្អូនគឺថានិយាយទៅផ្អែមឆ្ងាញ់មែនតែភ្លក់សិនបានទិញអញ្ចឹងណាហើយតាពាំងរដូវកាលតាពាំងនេះតាពាំងពោះសកាគីឡូ អ10ដុល្លារប៉ុន្តែតាពាំងពោខៀវនេះគឺ2ថ្លៃ1គីឡូត8ដុល្លារទេហើយប៉មនេះឆ្ងាញ់មែនតមកថងជើង2គីឡូត10ដុល្លារអើពួកឯងខ្ញុំទិញញ៉ាំណែអញ្ចឹងណាខ្ញុំទិញមកទៅញ៉ាំផ្អែមឆ្ងាញ់មែនតស្រួយផ្អែមឆ្ងាញ់ហើយគីមជីគាត់ក៏ឆ្ងាញ់ណែប៉ុន្តែយើងចេះធ្វើញ៉ាំខ្លួនឯងគាត់ថាគេដាក់ឲ្យញ៉ាំអញ្ចឹងណាយើងក៏ចេះតែញ៉ាំញ៉ាំរបស់គាត់ឲ្យផ្្លក់ហ្វ្រីហ៎ ងាយចូលញ៉ែឡាងវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែររៀបរាប់ចូលរៀបរាប់ឡើងចឹងហ្នឹងណាក៏សូមអរគុណពុកម៉ែបងប្អូនធុំធុំចាំជួបគ្នាទៀតនៅវីដេអូវីក្រោយអរគុណច្រើនជម្រាបលា